Ling Ling Chang Khun Menten Tae Krong Tae Chika Show Rưu Mui Kon Ling Ai Mơ Tae Mdong Pipo Yung Khun Tha New Blood Nang Ling Ling Tang Bi Mun Nang Men On Ling Men Yung Tung Sam Tung New Blood FunClub Vision FunClub Vision Kuu Kum Ro Ling Tra Early Menten Ba Kot Ling Kuu Yung Chang Khun Hai Yung Nang Surprise Menten ដើមមួយយីសិនមិននឹងគាត់មានអារម្មណ៍គាត់ performance ទៅបានអត់ហើយគេឡង់យីសិនគាត់ជាតិគេឡង់ទុកឲ្យគាត់លេងតដែលទៀតវ៉ាវឡង់បែនប្រូណូឡង់បែនម៉ាក់ស្មែនអឺលីរបស់គាត់គេដឹងដែរថាយ៉ាប់ស៊ីអនលេងប្រូណូអីបានអីយ៉ាងតែខ្ញុំមិនយល់ដែរជាមួយនឹងការបែនប្រូណូរបស់ប្រូណូមិនជាម៉ាក់ស្មែនដល់កាតម៉ាណានៅក្នុងផ្នែកថ្មីវ៉ាវគាត់នៅតែលេងហេរ៉ូដដែលសម្រាប់ឯងញូប្លាត់នៅតែទុកឲ្យលេងអញ្ចឹងគាត់ដ
khlang mèn tên hai bà bạ ntop chênh tê kwat ko bèn chmuoy list chao đi khnia chênh ko tha ba yi song sin a leng at ay at panha pu ay mun nung ko jeung ntop ban chmuoy yi song sin ka dae chênh baak tau make chmreuh min chran ba lo yi ku fra ma chot ba dai tau pantae ba sin chi kwat perform chmuoy nung mèn kot min chlo ka kara ka ay riep kot nung min hero da chuoy bok di make nung knong ti pa ni khnia doy da ban niyai at ban ma sa trong nung pi sat tae chi neak dae ai perform ma sa ba ni khnia dae chênh game chi game chnai khalit tang hai yo ma sa ta da ma len da min ka gra make oh like khlang mèn tên fan club legend da kot nung kit ju dae no te muoy slot chong krai muoy ni phang dae dae kot khwah tae hero solo lane mi tiet tae banoh phliem phliem show ma sa ai puok kot khoeng pantae ta hero vai dae kot yo ma len chmuoy ma sa da knong game ni troy tae chi hero da ai vai ma sa tang pi early rahot da late ba pu ma sa chi hero muoy dae krup krong game na le spell ba kot dae ba chmuoy kot yo spell ai le jeung ba ดูมือตามสเปลบอกก่อนเต๋อบอกก่อนโย่ไอ้ดูสตับไอ้ฟักตามมีตัวผมไอ้ฟักปับแผลไปทาสเปลไอ้ตามมือไอ้ตามใบไอ้บ้าจังคือนั่งตามสเปลไอ้นั่งตามใบเล่นตามใบสเปลนั่งเหมือนบ้าเล่นตามใบสเปลจำเป็นสเปลบอกความพังได้โอเคนี่จ้ะว้าวดิเกมวยเกมเตี้ยบ้าจังเกมนี้พวกยังปัจจัยដាក់លេខងោឈ្មោះនឹងទឹកដៃរបស់គាត់អញ្ចឹងប្រហែលជាគាត់គិតថាគាត់ត្រូវការឈាមសររបស់ ultimate របស់ Diggy ដើម្បី counter skill នៅក្នុង team fight ផងដែរបាទអញ្ចឹងគាត់ក៏នាំមកនៅជាមួយនឹងអឺបាទអូវ៉ាវត្រាស់ឲ្យគេចេះឈប់ចាំចូលទៅកាន់ game ចាំមើលសិន Baxia Baxia jungler អត់តនៅនេះគ្នាមកដែរអ្នកទាំងអស់គ្នាមើលសិនយ៉ាចាំចូលទៅកាន់ game នេះគ្នាបាទ Baxia jungler ខ្ញុំនឹងសូមឲ្យកម្មសិទ្ធិបញ្ញាទៅក្រុមមួយសិនបាទប៉ុន្តែអ្វីដែលយើងឃើញនៅក្នុងការប្រកួតរបស់យើងនេះគ្នាជាមួយនឹងការរើស្ប៉ែលផងដែរអញ្ចឹងក្រុមទាំងពីរដែលយើងនាំឲ្យយើងចាំអត់ក្រុមនីមួយនីមួយសិតតែកោះតារាចម្លែកមកលេងនឹងខ្លួនហ្វាន់ក្លាប់ដូចចង់កោះតារាបាក់សៀចង់កលឺឬក៏យ៉ាងណាឬក៏ពេលស្វីកនឹងអត់បានឃើញយ៉ាងតាមនេះគ្នាបាទប៉ុន្តែជាមួយនឹងតារារបស់ក្រុម NewBlood Academy វិញក៏នាំទៅម៉ាសាជាមួយថាគាត់យកស្ប៉ែលឲ្យគេលេងយើងមើលមិញក៏ព្រៀងក៏ដាក់ស្មៃហ្នឹងហើយខ្ញុំក៏ដាក់ស្មៃបាទអញ្ចឹងបាទស្មៃជាហ្គេមក្លុកបើតែបើសិនជាដាក់ arrival ជា game clock late game តែបើដាក់ flick ជាមួយនឹង purify ជា game team fight យ៉ាប់ចង់ចាំមើលថាអេហៅតកោនេះបាទនិយាយលេងអញ្ចឹងចាំមើលពួកគាត់ត្រូវ clock game ដល់វិធីណាយើងចាំមើលទាំងអស់គ្នាបាទអញ្ចឹង secret and cry នាំមកនៅ master space smile ជាមួយនឹងការ clock burst របស់គាត់ផងដែរឈ្មោះថាបែកបើសទាំងពីររបស់គាត់នោះទេ GT នាំមកនៅ Baxia Jungler អញ្ចឹង game នេះ Cion នាំមកនៅ Maxman លេង land Maxman របស់គាត់ដូចគ្នា ATM solo land មួយ land Sika da កដាល game អត់មានតែងទេដោយសារយក Jungler ត្រូវធ្វើតែងខ្លួនឯងតែម្ដង Chito លេងជាមួយនឹង Hero Diggy Mid ដូចគ្នាផងដែរបាទចូលតែ clock នេះជាឈុតស្មៃបើមួយស្មើរវាងខៃហើយនឹង GT តែស្មៃបើមាន2នាក់កំបោគ្នា spell បើចូលគ្នាបើខៀវធ្លាយទៅសែន G បាទហើយបណ្ដា GT នៅព្យាយាមវាយតទៀតផងដែរបាទខាងលើបន្តទៀតស៊ីនាងបាទចាអញ្ចឹងឃើញថាខាងលើអាយ៉ាកន្លែងនេះ2ទៅនឹង2ផងដែរតែអត់ទាន់នឹងមានសកម្មភាពអីទេនៅតែព្យាយាម clear ជាមួយនឹង land ដែរវ៉ាវ GT jungler យើងដាក់លេខសោងានចំពោះគាត់នៅពេលដែលគេមកស្មៃបើបុកបន្តិចបើរបស់គាត់ទីគ្នាមកដែរជាមួយនឹងការលេងរបស់ secret x ខៃដូចគ្នាហើយអ្វីដែលសំខាន់នោះគឺគាត់បាត់បង់បើមួយឯងតើអាចបាត់បង់បើពីរដែរទេតែក៏សូមបង្ហើបបន្តិចផងដែរថាឥឡូវយើងមិនបាច់ចេញឈ្មោះក្រុមផ្សេងណាតែសម្រាប់ក្រុមកម្ពុជារបស់យើងមានក្រុមមួយដែលគាត់បានលេងអូសៀចាំងកលឺហ្នឹងមុនគេបងអស់បាទតែនេះយើងឃើញមាន fan club លេងមួយទៀតដែរបាទឥឡូវនេះគាត់ចាប់ដើមជាមួយនឹងតិចតិចក្នុងការលេងរបស់គាត់គឺប្លែកប្លែកហើយឃើញថាគឺថ្មីថ្មីតែម្ដងសម្រាប់មេដែលគាត់មើលគឺគាត់អាចយកត្រាទាំងអស់ហ្នឹងធ្វើការលេងជាមួយ team បានទៀតអូខេព្រោះថាកន្លែងនេះចោះទៅចោះមកតែអត់ទាន់នេះទេនៅចាញូប្លាតគាត់នៅតែទទួលបានជាមួយនឹងមួយគ្នាផងដែរបាទអូខេ
chẳng kêu nó mốc môi tôi nâng xôn mà đó à xôn phong đai cái đó chứ ghost kia kia thông đa và ta bởi đà bà rõm cứ chi ti bắt băng bờ khiêu mùi để kia chẳng ca cái lật bớ thì mà tao mà chăm nó tê xác rất ếch khai nên nó mà nó ca cái lật bớ mà to tiết vay lọt đối vay đạt đối cái đó chứ ca cái lật bớ mà hô tay mà đó hát chứ mơ ca chân này ai thiên bò quát ai dương tôi xin nào đấy kia thằng cái đó lạng chiếm toàn bà ta hỏi ok cái này này anh mình bánh hà ta xì ơn mơ ta bộ bò muối tại ở tiếp bệnh tập bánh sấn ở tôn này mình bánh hà phòng này. Wow, mình có tham, mình có tiền tới, ta tiền cái toàn thở, ta đập một bên sân. Ok, bởi vì mỗi tay này ta có cả không bẹt một bên. Còn mình có trong váy, ta còn mình có ở vài cả, chúng tôi có không bẹt một bên sân tử. Bà, đã lấy thói và đào đại đấy kìa. Khi mình toàn miên bánh hai tê cái đôi chia gồ đấy kìa bằng tay. Bằng tay nó bây giờ miên team fight mà đông đông xin điên trăm tốt nà mơ cho mình. Nhưng mà đôi chia nẹ đã tốt nà. Nơi bê lê tặng ở kìa bằng tay. Cả xe máy tốt nâng cả lãng xâm rạp ở dạp krom tiền phì. Đại xâm rạp krom như Blood Academy miên phì xe máy tê lơ sen chi hay nâng secret. Secret and khai đấy kìa. Ok, à là nít, bên thao vay, ý dạ phí. Tôi nâng phê cái này anh cho tớ bài tê. Wow, chú muối, ở tê. Không bạc mong anh để sao, tớ mình cho mình đi kê. Ô, tiên mong anh mang xe mê cái này nít. Ok, là chiếm muối, cổ vấn muối, ở tê nè tê. Nâng bạc mong anh, chung, quay cái này cho lăng, phải càng lăng chiếm. Tại nơi tại ở tù bán khiến. Mà, bần tài nghe thật anh thêm phanh đặc. Với những khơi thật tạm bần tục tớ đó, chi tì khăn mà tê nè gọi mình xe máy tại anh tại bần đồ. Secret and khai, mình là xe máy sen chi, mình là xe máy. Và con khao đón khi thở con xe máy phi cho mình là mùi en, phồn. Yeah. Baby. Bà. Con mình xe máy tìm phi chân có thang áp đó mới vay mỏng ơ. Chắc chắc có đã xe máy vô. Dạ. Hãy con cầm bố à xe máy cho cái này phi đón. Phi đón á nè ở xin điếc. Mất nâng là bờ khiếu con khao đón xe máy phi đón cho cái này. À lấy nít con khao đón con xe máy phi đón cho cái này. Đại tế cái này. Đất vơ ai chi tì. Lên chứ mình đang bạc xía chăng ở lờ. Miên bờ. Bạn ta tay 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 này tư bờ chi kì. Mất nâng ạc khiếu cái miên khiếu khó. À lấy miên khiếu khó tại cái miên bờ đại tiết. Chắc thôi thêm phái vô qua điện sử đi mê chiến kê bằng tích đi kê bằng đại. Chà, ây dạc lại ní anh em mình phải hát tế. Bày tô nâng buôn, tái ạ tỉ nâng khám bạc. Bạc là bọc muối, lại ní vay mà đây. Ok, bạc ngồi bình. Ok, bọc chặt muối cỏ tơ đi kìa đá. Bà, cứ gió chặt đâu mình con lan muối xa. Bà, con lan mà muối bọc chặt muối đài. Ê, đâu kìa nha xa đi kìa. Và chẳng game miên lầm nâng mà ta quay đã đáp và tốt cứ fan club lê chân rung trăm tại ta ra lên game ta bà nọ ta ra bạc dìa chăng ở lỡ chứ ta ra mỗi đầy link early mà ta nó phê đàn nông mà nâng bạc dìa chăng ở lỡ hỏi link early ở bàn tế cứ chứ ta ra nít phân tư lươn lên game dì ồn tại bà phòng chứ mỗi nâng dì xâm xin là bỏ cột phòng tài chẳng nhanh chăm tốt xin là ta đón lên game đang ở khả nịa đấy khả nịa đại như Blood Academy miên học ca nâng ca tam mùi xma phân tư lươn game này chứ mà nâng ca bì lại thêm cái đó chứ ca rơ spare là bỏ player nâng mùi chứ xe đôi team fight tay tầm biên là các nông ca smash nè chỉ mới nâng bơ cái đôi chìa yeah bà kêu bà con cái đôi chân tải để nâng tay cháu ai chả lại ní ai ta chơi eo tay mặt hai oh my god ATM lại ní ô nâng miên phành há và tay ắt tên nâng tham bảy tập vinh ai chả oh ắt tên mạch muối và tay ắt tay tê còn không bảy tập vinh đôi kia ai chả lại ní tiếng các thua ca cầm bông tay lang chiêm bằng nét tay chơi tí đại bạn đấy bà chỉ cao vai kia tung bao vai smash bàn tay đâm nát sai mình toàn bàn đỏ nó tê để sa tan đàng nâng cao mặt nâng tập buôn vì nó tì tiền bữa quan nâng cầm bông tay hai kia tập chung nó thêm phai đại đôi kia hai cầm bông này ca smash pi cho kia tập mười bao second nâng sen chi nâng cao lang nâng bay bàn tay chơi đôi kia tay riêng buôn à ram sang liền đang toàn cao đó đọ từng đọ đọ từng miếng hăng từng cô là khởi ngao từng cuốn tục môn mong bà bội thế pi smash bài lươn lươn này mà đâu chỉ chỉ sản phẩm ai cầm fan club chân cái đây kia cũng từ cái pi smay từ bây giờ bây đa smay cái smay chân cái sai cái pi smay rồi chân cái smay trong cái tầm mũi phía rồi cả ban bờ từ cái cúp mình tên chân fan club chân cái đằng này kia come on sạc chất chạm lên trả lệch game đây bàn ta cà pi và tập hiệp bờ sĩ on chạm sĩ on vay lệch game ai cầm fan club chân ban bờ từ kia chân này đã cầm tro cầm như blood academy som sticker vào mình nè mũi nâng này đã cầm tro cầm fan club chân som sticker bên đông mình nè mũi phong nè bên complex sale stream này cao cấp đầm bay ở bịp lộ ban khởi tắt tay đầm như blood academy nâng fan club lấy chân phong tài yes giờ cái này có bông thua ca vai chung mũi nâng bờ và tay mũi tay tiền lên ai tờ nhảy nhảy bờ rồi bờ khang cầm cụ quạt phong đấy bây giờ khang có clear land secret miền chung mũi nâng secret nơi tiền này phong đấy ai giờ sen chỉ cái này thua ca clear land ta toàn vai tết nơi không bẹt cổ pì bà ta còn toàn hiện vai vùng mũi sân chắc là sao game nó có gì game tầm khan là vô bình tú bà chẳng quá miền ở bao xion cứ tầm khan mình tên mà sân chơi kia xion ban game này về tận địa ta bao xion nơi tập về item chơi vai ta đón lên game còn là ngày vừa ban lên ta đón lên game xion sẽ bắt cho blade of despair cứ
ឺដើមបៃតងហ្នឹងដែលជាអាចដើរដែលមាន damage ដល់ទៅ190 physical damage មាន passive បន្ថែម 30% damage ពេលសត្រូវឈាមក្រោម 30% ចាំថាគាត់នឹងនាំមកនៅ Jason Sin មហា damage វាយបានដែរទេខាងលើមានការគៀប Zion 2ទៅនឹង1បានដល់ហើយអាយ៉ាខ្លៃនេះ Zion ហើយមានបែណាអាយ៉ាហោះមួយតែម្ដងអត់ចាំពេលយូរទេខ្ទិះចូលទៅដល់ប្រវត្តិយកវ៉ាវអុកលេងដាច់បាត់ទៅហើយអូបាទបូក damage ដល់ទៅ3នេះវ៉ាវចាប់រំលប់ Zion តែម្ដងអត់ឲ្យខាត់ពេលយូរបាទប៉ុន្តែងាកមកកាន់ហ្គេមរបស់យើងផងដែរបាទដែលពួកគាត់យើងឃើញថាការលេងរបស់ក្រុម FunClub Legend គឺមិនអាចតដៃនៅ Early Game នៃបាននោះទេចាំពួកគាត់ចាំលេងផ្ដល់ Late Game ដូចគ្នាផងដែរវ៉ាវ ATM ក៏យកឲ្យ Team ទី1របស់គាត់ដើរបៃតងដូចគ្នាសត្វតអ្នកដែលបុកដើរបៃតងដំបងដូចគ្នាផងដែរដោយសារតែសិតជា Hero Late Game នេះគ្នាចឹងបែរដើរបៃតងដំបង Damage ចូលគ្នាផងដែរតានេះជា Team Fight ដែលក្រុម FunClub Legend មកយកដើរដូចដែរទេយេអត់ទេដើរ3ដងបាន3តែម្ដងហើយនេះក៏ជាគំរូនៃការយក Lot ដូចគ្នាទីនាងចាំទស្សនាជាមួយនឹងពួកយើងទាំងអស់គ្នាចាសរបស់ដែលទៀតនឹងគឺនឹងមានការចើញជាមួយនឹងឡតហើយដូចអ្នកនេះបានដឹងហើយឥឡូវហ្នឹងគឺគាត់កំពុងតែព្យាយាមខៃទៅមិនប៉ុន្តែបន្ទុកចាសខាង New Blood គឺទទួលបាន4ខេចំណែក Effect ទទួលបានត្រឹមតែ1ខេចំណែកចំនួន Go ខុសគ្នា3ខេតែម្ដងបាទគ្មានបញ្ហាប៉ុន្តែយើងនឹងចាំការមើលការវាយឡតទី1ដូចគ្នាផងដែរគឺជាសះច្បងទាំងពីរវាយគ្នារវាង8បាទសះច្បងទាំងពីរវាយគ្នារវាង Zion ទៅនឹង Zen G ផងដែរបាទឈ្មោះតង់ស្រៀងគ្នាបាទគេតែមួយមួយតែម្ដងអីយ៉ាកន្លែងហ្នឹងទាញមួយតែអត់ទៅទេខ្ទេគឺគាត់ធ្វើការលេងជាមួយនឹងខាលីត perform បានល្អខ្លាំងមែនតើអស់ឈាមខ្លាំងឈាមតែម្ដងបាទខាងក្រោមបាទរមាស់ទៅរមាស់ដៃទៅវាយជាមួយនឹង ATM គួរសរសើរស៊ូមរួចជាមួយ damage របស់ ATM នោះទេសម្រាប់ការវាយរបស់ Secret X Thai Yes បាទអញ្ចឹងតាន game ស្ងាត់យើងក៏សុំងាកទៅមើល item របស់ពួកគាត់បន្តិចបន្តួចតែមើលថាមានការច្នៃ item យ៉ាងម៉េចដែរអូអត់ស្ងាត់ទេខាងលើបាទលើការវាយតែម្ដងទីអត់មានបញ្ហាមើលទៅអត់ទេឡើងឈាមមួយនៅកន្លែងនេះអូខេ come back រួចបានសម្រេចទៅហើយអូខេដាក់ឡើងឈាមមួយកុំឲ្យខាត់ពេលយូរនិយាយទៅទីវាយខ្ទីគឺថាអត់ដាច់តែម្ដងព្រោះតែពួកគាត់នៅតែគាត់នៅតែអើយចាំស្គីបរបស់គាត់ឡើងឈាមមករហូតបាទសិតតែអ្នកតែនាំមកនៅឈ្មោះនឹង item damage កប់កប់សម្រាប់ការលេង hero បែបlet game ប៉ុន្តែវាយឈឺតាំងពី early game នេះគ្នាបាទចាំមើលមើល game នឹងអស់ចាយយ៉ាងណាបើសៀឆ្នៃជាមួយនឹងចាំង color tank ផងដែរ yes item របស់គាត់ tank ឆ្នៃ team បានល្អតែគ្នាសម្រាប់ការលេងរបស់ផ្ទីដូចជាការឆែកមែករបស់គាត់ផងដែរ new blood academy យ៉ាងម៉េចទៅហើយតើអាចយកបានមួយ kill វិញដែរទេក៏ដូចមួយ game វិញដែរទេក៏ដូចជា fun club legend តើអាចបាត់ពី0នៅក្នុង map នេះបានដែរទេជួយរកតារមួយនេះដែលជីទីជាចាំង color ធ្វើបាត់បានបើប៉ុន្តែដូចជាមិនទទួលបានការលេងនៅក្នុងការ gank ឬមួយក៏ការទទួលបាន kill អីទេគាត់ចាំវាយ late game ជាមួយសាសច្បងថងរបស់គាត់បាទជាមួយនឹង Zion ដែល perform យីសិនសិនផងដែរចា៎អូខេជាងកន្លែងនេះយើងតបតិចតួចដែរដោយសារតែខាងជីទីនឹងគាត់នៅតែធ្វើការបើក map ដោយសារតែខាងក្រុមនេះគឺមាន4 hero ចាំធ្វើការមើលជាមួយ lot អីយ៉ាងនេះអត់ចាំច្រើនទេធ្វើការវាយ lot ទី1យកតែម្ដងប៉ុន្តែជីតូតែនេះបោះជាមួយនឹងក្របបែក1តែអាចនឹងផ្ទុះដែរទេមើលទៅវ៉ាវកន្លែងនេះឈឺខ្លាំងតែអាចទី map 1វ៉ាវដាច់ក៏ហើយអូវ៉ាវជីទីអានេះមានបញ្ហាតែកន្លែងនេះ5រត់តាម1 secret វ៉ាវឈាមឡើងឡើងលឿនតែម្ដងបាទ1រត់បាញ់ចៃសមរភូមិជា2 team fight បាត់បង់តែមួយ kill ទៅលើសមាជិក fan club legend ប៉ុន្តែ2 kill សំដៅទៅលើសមាជិក fan club legend ប៉ុន្តែដូចតែបាននិយាយការស្មៃដើរ3ដងនោះគឺជាគំរូទៅកាន់ fan club legend គឺដូចជាការស្មៃលោដូចគ្នាមានអ្នកមានស្មៃ2ដេញរត់ damage ចេញនេះគ្នាមិញ Zion បានឆោសម័យនោះទេក៏ដូចជា Zen ជាតិបានឆោសម័យនេះគ្នាប៉ុន្តែមានតែ secret តែម្ដងធ្វើមកខែវាយជាមួយនឹង lord ស្មៃផាំងបាន lord បាត់ទៅហើយចាក្រាញ់មិញគឺលឿនខ្លាំងពេកខ្ញុំមើលអត់តន់ហ្មងគឺមើលអត់តន់ពេកតែគាត់ team fight ហ្មងគឺចូលតែម្ដងខ្ញុំមើលសឹងតែអត់តន់បាទដោយសារតែវាយលឿនបាន lord តែគ្នាតែនៅតែជោគជ័យ team fight lord ផងដែរអូខេហើយយ៉ាងកន្លែងនេះដាច់បាត់ទៅហើយវ៉ាវល្អខ្លាំងមែនតើជីឡានពុកមួយទៀត2ដៃប៉ុន្តែតែតន់ដាច់ទេវ៉ាវ flick ចេញអត់បញ្ហានៅតែ back មកទាន់ពេលវេលាប៉ុន្តែធ្វើការឲ្យខាងគេគឺអស់ skill គួរសមដែរតាមវាយជាមួយនឹងទីអំបញ្ញមិញ clear lot បានប៉ុន្តែ go super minion សល់3លើហើយនឹង3ក្រោមផងដែរនេះជាឱកាសនៅក្នុងការ defend go super minion ហើយរងចាំតការលេង late game ទៀត fun club legend ជាក្រុមដែលនាំមកនៅទឹកដៃ late game ស្ទើរតែគ្រប់ត្រាស់ឡើងស្គីដឹងដៃឡើងគេត band hero early មកឡើងយូរប្លាទុកលីងទុកអីឲ្យមកចាប់បានត្រឹមតែ show តែក៏មិនយកលេងនេះគ្នាពីសមាជិករបស់ fun club legend ទៅគេត្រាស់ទឹកដៃ late game របស់គាត់ជាមួយនឹង Jason Sin ដែល perform នៅ Zion ផងដែរ game មុនមាន A G
CM វាយប៉ៅជាមួយ game នេះ SM ប៉ៅចាញ់ដែរទេ Yes Okay យើងក៏ដឹងថាជាមួយ LED game នឹងអាចមានអ្វីកាត់ឡើងដែរដោយសារតែមុនហ្នឹងដូចយើងដឹងស្រាប់ហើយគឺ game មុនគឺដូចគ្នាទៅនឹង game នេះដែរដោយសារគឺគាត់គឺខាងក្រុម NB គឺគាត់គ្របទៅដោយក្រុមSC ផងដែរអញ្ចឹងយើងក៏ដឹងថាក្រុមមួយណាដែលទទួលបានចំណេញយើងអាចមើលងាយថាចំណុចទីទួចហ្នឹងគឺយើងក៏អាចស្រួលបានដែរតែ goal ក៏គ្នា 14k សរុបទេសៀងក៏ដូចជា kill អាចក៏គ្នា2នេះគឺគ្មានបញ្ហាទេប៉ុន្តែយើងរងចាំការ build item នឹងដូចជាការឆ្នៃ play style ទៅដល់ level game នេះគ្នាតែមិនអីទេអឹមចាប់ដាក់វាយកណ្ដាលវងបាននេះគ្នាផងដែរទាំងតាន់ទាំង damage ជាមួយនឹង hero lapu របស់គាត់ចុះទៅវិញ secret ក៏ធ្វើអនឡាញជាមួយនឹងការចាំស្មៃរបស់គាត់ឡតទី2នឹងមកដល់ក្នុងពេល111វិនាទីទៀតក្រុមទាំងពីរបានត្រឹមតែឆែក map គ្នាចែកគ្នា farm លេងលេងប៉ុន្តែ ATM ហាក់ដូចជាមានជំនឿចិត្តមែនទែននៅក្នុងការដើរ solo lane ខាងក្រោមជាមួយនឹង secret secret អាចហក់វាយមួយស្មើជាមួយនឹង ATM បាននោះទេបាទដោយសារតែលពូគេ build ត្រូវទាំងតាន់ទាំងវាយឈឺម៉ាសាគឺអាចលេងនោះទេអូម៉ាសាក៏ខំយកដាវខ្មៅដែលជា item មួយសម្រាប់ស៊ូជាមួយលពូកែឡើងឈាមយកមកវិញផងដែរអីចាខ្ទីខ្លះនេះធ្វើការបើកម៉ាប់មួយទាញត្រឡប់មកវិញអាចមានបញ្ហាទេស៊ីខេក៏ដល់បានដែរនិយាយទៅគឺថាខ្ទីគាត់តែគឺល្អខ្លាំងមែនធ្វើការបើកម៉ាប់ចេះស្គៀមមួយមួយតែអីទេបើកអាទីម៉ាប់មួយឃ្លៀនឡែនផងដែរកន្លែងនេះអូខេត្រឡប់មកមើលការវាយគឺនៅតែស្ងប់ស្ងាត់អត់ទាន់មានធីមហ្វាយទេខ្ទីនៅតែធ្វើការចលោជាមួយនឹងស្គៀទៅគេទៅវិញទៅមកដើម្បីគេដាក់ស្គៀទៅគាត់ធ្វើឲ្យខាងគេគឺលោជាមួយនឹងស្គៀខ្លាំងមែនតែមិនអញ្ចឹង4វាយគាត់មួយគឺអត់កើតទេអូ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  flick ហ្មងអូ wow ស៊ីអនប្រហែលជាយ៉ាប់តែសារស៊ីអនឯងស្ងាត់អត់ទាន់បានបញ្ចេញទឹកដៃសោះពីហ្គេមហើយទៅពេលទៅប៉ះជាមួយនឹងយូប្លាតមិញ flick មួយលេងលេងបាទអត់ដឹងដែរបាទអូខេនៅខាងកណ្ដាលក៏ដាច់ជាមួយនឹងយីអង្ទីនផងដែរអីយ៉ាអូខេក្លែងនេះបើជាមួយនឹងអាទីមេកយកតែមកបតាតើមានគេដាច់ទេអាទីមេកផាសា1យើងអត់ទៅឈឺដែរអត់អីទេខំដាច់មកវិញអូខេបវល1អត់ដាច់បញ្ហាអូខេដាក់ម្ដាយពីដៃខាងអូខេស៊ីគ្រីតនេះអានេះមានបញ្ហាដែរទេមើលទៅចាប់ជើងជាប់ហើយទាញមកវិញផងដែរតែជាមួយនឹងស្គីស្តាន់ជាប់អូខេអត់បញ្ហាអូតោះឲ្យមកវិញបើជាមួយនឹងចានេះគេបំបញ្ញទីចាអូខេដាក់ម្ដាយបវល1 GT នឹងមានបញ្ហាទេមើលទៅដល់នេះអូដាច់បាត់ទៅហើយអូ my god អូក្លាញ់នេះតែដដែលមើលទៅសតិនមានបញ្ហាខ្លាញ់នេះធ្វើការទិយអូខេឡើងឈាមមួយតែ3 4តនឹង1ធ្វើការដេញវាយយកតែម្ដងអាយ៉ាដេញវាយ2តែអាចធ្វើការដាច់មិនទេអូដាច់បាត់ហើយចុងក្រោយនៅតែដាច់តដែលវ៉ាវអូវ៉ាវវ៉ាវវ៉ាវបាទសំដាយអែនចេឃៀលពេញអូវើក្លុក2ដងមួយធីមហ្វាយតែមួយឡើងអូវើក្លុកពេញ2ដងនេះជាមូលហេតុដែល Fun Club Legend នាំមកនៅត្រាស់បែបនេះដែលសារតែគាត់ដឹងថានេះគឺជាត្រាស់មួយដែលគាត់អាចលេងជាមួយនឹងគេទៅដល់ Late Game ទោះបើតបាក់សៀចាំងក៏លឺមែនប៉ុន្តែមិនជា Game វាយគេ Early នោះទេគាត់តែត្រូវការឆ្នៃ Hero ណាមួយដែលអាចដើរចាំងក៏លឺជំនួសតែបន្តពីព្រោះគាត់ដឹងថា Game នេះគាត់ត្រូវការ Hero ដ៏សំខាន់គឺ Tiki ដែលជា Hero មួយនៅក្នុងការដាក់អូវើក្លុកអូស្មៃនមិនតន់ទេបាទបាទមានការរំជួយរបស់ Secret ផងដែរអីយ៉ាកន្លែងនេះដេញវាយយកតែម្ដង Secret អើយដេញរត់រឿនទៅនេះ GT ធ្វើការដុតបុកយកតែម្ដងប៉ុន្តែធ្វើការ Ultimate ដកថយមកវិញទាន់ពេលវេលាបាទបាត់បង់ Secret ឡប់ទី2នៅម្ដងនៅក្នុងពេលតិចទៀតនេះឈ្មោះថាគាត់ធ្វើការទីគីមួយទៀតដែលឆ្នៃ Jungler ចោលមួយទៅលើ GT ជាតែង Jungler គណៈពេលតែមួយគាត់លេង2រលទាំង Jungler គ្រាន់តែតម្រូវឲ្យមានអ្នក C Burst Raven ដងហើយនឹងតែងមក Late Game ឯង Late Game Burst គឺចូលទៅ Zion ទាំងអស់តែម្ដង Ultimate នៅ ATM នៅលាពូរបស់ ATM Ultimate នៅ Secret ក្នុងការលេង Midland ហើយនឹង Damage នៅ Zion នេះគ្នាផងដែរនៅក្នុងការលេងមកដល់ Late Game នេះគ្នាបើពីនៅស្នាក់លើ Zion ក៏ដូចជាឈាមសដែលចេញពីជីតូនឹងធ្វើឲ្យ Zion អត់មានតែគេចាប់គាត់ជាប់តែម្ដងទៅដល់ Late Game ទី1មាន Skill ទី2ចាំចាប់គ្នាបាញ់បើកមុខអ្នកវាយមកបើកមុខនេះគ្នាទី2មាន Overclock ចាំជួយគាត់កាត់ Stun នេះគ្នាហើយមាន Skill ទី1របស់ Zion ខ្លួនឯង Late Game Zion នឹង Impossible Hero ដែលគេអាច Kill បានចាំមើលអូខេកន្លែងនេះក៏ជាកន្លែង5ទៅនឹង5ដែរមើលទៅអាចចូលវាយបានដែរទេអីយ៉ាតែបាត់ទៅហើយអូ my god អេតអឹមធ្វើការដាច់ទីគ្នាកន្លែងនេះនឹងមានបញ្ហាជាមួយនឹងអូសាធិបតែបើខ្លួនមកសម្រាប់នៅតែបាននិយាយអត់មានអ្នកចូលស៊ីអនតោនោះទេព្រោះថាមានជីតោចាំចងជើងដាក់អូវើក្លងកាប់ស្រីតែម្ដងធ្វើឲ្យគេមិនអាចប៉ះសាច់របស់ស៊ីអនសូម្បីតែម្ដាយមុននឹងការបាញ់ទៅពីក្រោយរបស់គាត់ cover gamer នេះតែម្ដងបាទអូខេអាតមេកមួយឈឺខ្លាំងមែនវ៉ាវអាតមេកអំបញ្ញមិនធ្វើឲ្យសែនជីប៊ីនឹងដាច់បាត់ទៅហើយបាទខ្លាំងមែនតើឡតទី2ត្រូវបាន defend បានសម្រាប់របស់ NewBlood Academy ប៉ុន្តែ NewBlood Academy ត្រូវតែមាន team fight មួយតែប្រើទៅដោយ IQ មែនតើម្ដងឬក៏គាត់អាចបំបែក team fight ជា2ដោយ Masha Solo Land ប៉ុន្តែអ្វីដែលសំខាន់ទៅពេលដែល Masha Solo Land គាត់មានប
ញ្ហាតងតាបើគាត់ចាំ CC Cat ក៏សៀតបានដែរ CC Cat មាន flick បើគាត់ជួយជាមួយ ATM ក៏បានឆ្នៃ ATM ទេបើគាត់ជួយជាមួយ Zion គឺថាមកដល់ late game មក Zion មាន winner nature មួយគឺគាត់ប្រមាថវាយឆ្នៃគ្នាណាមួយ Zion មិនជារោតតុប slow lane ទេចាំបើ New Blood Academy បបាយ team fight ទី2ឲ្យមកសាបបងមកផ្លូវក៏ប្រមាថនៅក្នុងការយកចិត្តជំរះនៅក្នុងការលេងបបាយ team fight នេះគ្នាចាំបើសិនជាវាយ team fight ដូចទៅបើតែមាន2 smite ប៉ុន្តែចាប់ផ្ដើមមកដល់តារះដែរ Zion វាយ all គឺគាត់ថាការនាំមកនៅ degree របស់គាត់គឺគាត់ចង់ឲ្យ late game តែគ្មានតែគេអាច kill Zion បានទេទី1មាន overclock សម្រាប់ដាក់ជួយទី2មានចងជើងគេបុកចូលមកស៊ីគាត់ទី3គាត់មានជាមួយនឹង skill ទី1កលោះ immune ខ្លួនឯងទៀតអញ្ចឹងគឺធ្វើឲ្យគេអាចចូលដល់គាត់មក spell flick ឲ្យរួចស្ដាប់គាត់ហើយគេបាក់ overclock មួយដាច់បាត់ទៅហើយកន្លែងនេះអូកន្លែង ultimate មួយឈឺខ្លាំងមែនទែនអ្នកក្រេតបាញ់ទៅខកចេញទៅវិញអាយ៉ា secret មានបញ្ហាដែរទេមកទៅអូខេត្រាប់មកវិញជាមួយនឹងផាសាវាយគេមួយស្មាតម្ដងអូអត់សូវឈឺទេកុំបែបមកវិញទៅកន្លែងនេះសេនជេមានបញ្ហាដាច់បាត់ទៅហើយវ៉ាវអូខេជីទីកុំបែបមកវិញតែធ្វើការដាក់ជាមួយនឹង ultimate មួយមកនេះអូខេអូ3រោចេញផាតម្ដងវាយទីធំអូអូខេកន្លែងនេះឈូសមួយចេញវិញអត់ត្រូវទេដាច់ជាមួយនឹងមួយរោផងដែរអូ secret មានបញ្ហាអូអាយ៉ាកន្លែងនេះសតតែ2តន2ទេមកទៅខំបែកបានដែរទេអូឈឺខ្លាំងមែនទេវ៉ាវអេធីអមតាប់ស៊ីតែម្ដងកន្លែងនេះអូអូខេស៊ីអនកន្លែងនេះយ៉េបអូខេឃើញថាដាច់ជាមួយនឹង3រត់តែ2តន2នៅតែធ្វើការវាយគ្នាទៅដែរអាយ៉ាគេចេញមួយរត់ទៀតអូខេចូលតែម្ដងអេធីអមនេះតែកាត់ដល់ជីតទៅធ្វើការបែកបែកអូខ្លាត់មួយវ៉ាវកន្លែងនេះយ៉ាមានបញ្ហាក៏ខំមកវិញសិនឡើងឈាមសើសើតែម្ដងពីអេធីអមវ៉ាវកន្លែងនេះអូបាទឡើងឈាមដូចទឹកប៉ុន្តែអ្វីដែលសំខាន់ FunClub Legend ដើម្បីគាត់មិនរំពឹងទុកគឺគ្នារបស់គាត់មកនឹងវាយ4ទៅនឹង5តែបែរជាបានឃៀលទៅលើគេមួយហើយនឹង2គាត់កំពុងឈាមបុកចូលទៅទៀតតែគាត់សោះស្ដាយនៅតែការ defend របស់ក្រុម NewBlood Academy អាច defend game ចុះមកដល់ late game ឈាមបន្តទៀតស្វែងបាត់តែមុននេះបន្តិច secret គាត់អត់សូវមានឃៀលប៉ុន្តែគាត់អាចបាយបានមកដល់ late game ឈ្មោះនការឡាក់ទៅលើ Secret ដល់មាន flick Secret បានប៊ីបើសិនគាត់មានបាត់វាយមួយទៀតអាចនឹងបាត់វាយ Zion វាយតតែគាត់សោះស្ដាយ Zion ក៏មានជាមួយនឹងក្លោយញោមនេះគ្នា team fight lot ទី3ជា team fight ដែលក្រុមទាំង2គឺមិនអាចបាត់បង់មួយទេប៉ុន្តែ ATM នៅក្នុង team fight នឹងតាន់មែនតើម្ដងដែរ team ចុងក្រោយរបស់គាត់ជាដាវភ្លើងវ៉ាវអាយធីមតាំងគាត់3ដាវភ្លើងអាវឆ្អឹងហើយក៏នៅមកជាមួយនឹងដាក់ដាក់ស្លាប់ក្រុមនេះគ្នាចឹង ATM នឹងបើកនៅក្នុង team fight អូដាច់បាត់ទៅហើយសើមិនទាន់ផុតមកដល់វាយដាច់តតែបានដោយសារតែមិញដាច់វង1តន3តន4នេះគ្នាមកដែរ4តនឹង4អើ4តនឹងតែដាក់ទីមេក1ប៉ុន្តែអត់បញ្ហាស៊ីអត់ធ្វើការដេញបាយនៅតែចប់ស្ដាន់អាយ៉ូដាច់បាត់ទៅហើយកន្លែងនេះល្អខ្លាំងមែនតើអត់ស្ទាត់តបអូខេនេះអានេះមានបញ្ហានៅក្នុងវគ្គមួយទេអាចផុតទេដាច់ជាមួយនឹងចាជីវិតពេកកន្លែងនេះទៅវិញហើយថាសើទៅវិញដាក់ជាមួយនឹងទីមេកបាទទីមេកបញ្ហាកន្លែងនេះគេដេញបាយបួនតនឹងមួយសំមួយទេកន្លែងនេះមានបញ្ហាទៀតហើយអូខេស៊ីអត់បាយវ៉ាអូបាទដោយតែបាននិយាយ let game ឲ្យមានតែគេអាច kill ស៊ីអត់បាននោះទេដោយសារតែអូចូលជាមួយនឹងការទិញ Frozen 3អ្នកចុចទឺទឺមកជីបាទជាការចុច Frozen 3អ្នកថ្មីចាស់នៅមើលបាល់លីចិនបែងបែងអត់ដែរបានជួបទេប៉ុន្តែអ្វីដែលសំខាន់ខ្ញុំចាប់ផ្ដើមវិភាគយល់ហាត់អីបានត្រាស់របស់ក្រុម Fan Club Legend នាំមកនៅជាមួយនឹងជីសុនស៊ីនដដែលប៉ុន្តែគាត់ត្រូវការ Diggy នេះជាត្រាស់មួយដែលគាត់ surprise គេខ្លាំងមែនទែនត្រាស់ទី1គឺគាត់បានលេងគូទី1ដែលគាត់លេងគាត់លេងតែជាមួយនឹងតារាអឺណាតាលីនោះទេលេង3រោលធ្វើឲ្យគេដាក់លេខឆ្ងល់ជាមួយនឹងការលេងរបស់គាត់តែនៅពេលដែលគាត់ជួបជាមួយនឹង New Blood គាត់បានត្រៀមតារាដ៏ពិសេសមួយសម្រាប់លេងជាមួយនឹង New Blood